ចាប់ខ្លួនមេតបប្រទេសប៊ូឡូវីពីបាត់ប៉ន្ប៉ងធ្វើរដ្ឋប្រហារលោកឧត្តមសេនីយ៍ប្រទេសប៊ូឡូវីជួនចូសូនីកាដែលទើបតែដកចេញពីទូនីតិបញ្ជាការយោធាត្រូវបានចាប់ខ្លួនក្នុងទីក្រុងឡាប៉ាកាលពីល្ងាចថ្ងៃពុធទី26ខែមិថុនាបន្ទាប់ពីលោកប្រធានាធិបតីលូវីអាសបានចោទប្រកាន់រួមលោកពីការប៉ុនប៉ងធ្វើរដ្ឋប្រហារប្រឆាំងនឹងរដ្ឋាភិបាលនិងអំពាវនាវឲ្យមានការគាំទ្រពីអន្តរជាតិភ្លាមភ្លាមបន្ទាប់ពីការដកទួលនីតិនេះលោកជូវីលៀមសេនឆេសបានស្បុតចូលកាន់តំណែងជាមេបញ្ជាការយោធាជំនួសឲ្យលោកសូនីស្កាហើយលោកបានអំពាវនាវឲ្យមានភាពស្ងប់ស្ងាត់ភាពតានតឹងបាននឹងកំពុងកើតឡើងក្នុងប្រទេសប៊ូឡូវីមុនការបោះឆ្នោតសកលនៅឆ្នាំ2025ដោយអតីតប្រធានាធិបតីឆ្វេងនិយមលោកអ៊ីវ៉ូម៉ូរ៉លក្រុមនឹងឈោឈ្មោះប្រឆាំងនឹងលោកប្រធានាធិបតីអាក់ដែលកំពុងកាន់អំណាចកូរ៉េខាងជើងអះអាងទទួលជោគជ័យដោយការបាញ់សាកល្បងកាំជ្រួចមីស៊ីលបំពាក់ក្បាលគ្រាប់ច្រើនរដ្ឋកូរ៉េខាងជើងបាននិយាយនៅថ្ងៃប្រហោះទី27ខែមិថុនានេះថាប្រទេសកូរ៉េខាងជើងទទួលបានជោគជ័យក្នុងការបាញ់សាកល្បងគ្រាប់មីស៊ីលបំពាក់ក្បាលគ្រាប់ច្រើនជាការអះអាងដែលត្រូវបានច្រានចោលដោយប្រទេសកូរ៉េខាងត្បូងថាជាការបោកបញ្ឆោតដើម្បីបិទបាំងការបាញ់បង្ហោះដែលបរាជ័យប្រទេសកូរ៉េខាងជើងបាននិយាយថាការបាញ់សាកល្បងនេះធ្វើឡើងកាលពីថ្ងៃពុធទី26ខែមិថុនាដោយប្រើម៉ាស៊ីនដំណាក់ការទី1ដែលបំពាក់ដោយកាំជ្រួចមីស៊ីលខ្លោងចម្ងាយមធ្យមនិងរយៈចម្ងាយឆ្ងាយផ្អែកទៅលើឥន្ធនៈរឹងតែយ៉ាងណាមិញយោធាកូរ៉េខាងត្បូងបាននិយាយថាយោងតាមការវិភាគរួមគ្នាជាមួយនឹងយោធាអាមេរិកការបាញ់បង្ហោះរបស់កូរ៉េខាងជើងត្រូវទទួលបរាជ័យដោយកាំជ្រួចមីស៊ីលបានផ្ទុកតាំងពីដំណាក់កាលបាញ់បង្ហោះដំបូងរីកាពីនាងខ្ញុំសវណ្ណី TV5 អនឡាញ News